បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទវីដេអូនេះតពីវីដេអូទី1បងប្អូនបាទតពីវីដេអូទី1វីដេអូទី1នេះខ្ញុំកុំឲ្យវាវែងពេកអញ្ចឹងហើយត្រឹម2នាទី41វិនាទីបាទអឺ2នាទីហ្នឹងហើយ2នាទី41ហើយនេះជាវីដេអូតបងប្អូនបាទវីដេអូតកុំឲ្យវែងពេកបងប្អូនមើលទៅវាធ្វើឲ្យរំខានអារម្មណ៍អញ្ចឹងអញ្ចឹងដាក់ខ្លីៗឲ្យបងប្អូនមើល អញលុយស៊ីខ្លះអញ អូ មកញល់ដាក់ស៊ីដាក់ស៊ី អ្វីក៏ដោយកាលណាវែងពេកយើងមើលទៅវាមានអារម្មណ៍ថារំខានចិត្តទៅចឹងចង់ឲ្យដាក់ខ្លីៗបានដាក់2នាទី3នាទីខ្ញុំចែកជូនបងប្អូនទស្សនាហើយនេះគេកំពុងតែសម្អាតស្ទឹងបងប្អូនគេកាយសម្រាមកាយអីចេញពីបាត់ស្ទឹងអញ្ចឹងភក់ជាប់អីក្នុងស្ទឹងអញ្ចឹងហើយបន្ទាប់មកអាបុលគេមកឈូសអាបុលគេមកឈូសហ្នឹងអាបុលគេមកឈូសតែនេះគេអត់ទាន់ឈូសទេបងប្អូនអាតបផ្សេងនឹងបាសិន បាទហើយសិនចឹងបានអាត្រាក់ឈូសពីក្រោយព្រោះអីថ្ងៃមួយខ្ញុំទៅផ្សារតាស្នឹង 20នាទី ទៅឃើញអាត្រាក់គាត់ឈូសគាត់ឈូសអាហើយអានោះគេកាយហើយគាត់ទៅផ្សេងកាយហើយ ហើយ អញ្ចឹងហើយអាត្រាក់ហ្នឹងគាត់ឈូសសម្អាតផ្លូវខ្នល់ ហើយ តើណាគាត់ឈូសសម្អាតស្មៅសម្អាតអីចឹងឲ្យវាឆាប់ស្ងួតអីចឹងទៅគេប្រញាប់ធ្វើអញ្ចឹងគេធ្វើហើយ ស្នោ គាត់ថាគេអត់ទាន់ធ្វើគេសម្អាតសិនអញ្ចឹងណាគេយកអាសម្រាមមិនល្អផុកជ្រាំមិនល្អនោះចេញសិនទៅស្រុកគេធ្វើអញ្ចឹងណាហើយនឹងវីដេអូទី2តពីវីដេអូទី1នោះបងប្អូនបាទហើយក្មេងៗគាត់ចូលចិត្តណាបាទដូចខ្ញុំបានលើកឡើងនៅវីដេអូទី1អញ្ចឹងពួកឯងខ្ញុំធ្លាប់ក្មេងដែរអញ្ចឹងបងប្អូនក៏ធ្លាប់ក្មេងដូចគ្នាដែរប៉ុន្តែទោះបីជាចាស់វ័យប៉ុណ្ណេះក៏នៅតែចូលចិត្តមើលចឹងនៅចូលចិត្តមើលបាទព្រោះមិនងាយបានមើលទេមិនងាយនិយាយទៅនិយាយទៅថាមិនងាយមានក្រុមឡានអាកដប់ផ្សេងអត្រាឈូសដីណាមកកាត់មកផ្ទះយើងទេមែនអត់បងប្អូនបាទមិនដូចឡានតូរីណាហត់រាល់ថ្ងៃឡាននេះមិនងាយមកទេបាទហើយជាពិសេសផ្លូវនេះដូចជាច្រើនឆ្នាំមកហើយធ្វើច្រើនឆ្នាំមកផ្លូវនេះឥឡូវគាត់មកធ្វើម្ចាស់ទៀតដូចជាពិបាកថានឹងប្រហែលឆ្នាំហើយយើងអត់ចាំណាបាទហើយនេះគាត់អាកដប់ផ្សេងហ្នឹងគាត់បោទៅដបងគាត់បោទៅដបងជាងខាងមុខផ្ទះខ្ញុំបន្តិចបងប្អូនបាទគាត់បោទៅដបងហ្នឹងដើម្បីឲ្យអាកដប់ផ្សេងនៅខាងក្រោយមួយទៀតខាងក្រោយហ្នឹងខាងក្រោយកដប់ផ្សេងហ្នឹងប្រហែលជា100ម៉ែត្រហ្នឹងគឺមានអាកដប់ផ្សេងមួយទៀតតែអត់បានថតឲ្យបងប្អូនមើលទេតោះចុងវីដេអូនឹងបាទប្រហែលជាបងប្អូនឃើញហើយអញ្ចឹងហើយគាត់ទៅមុខទៅឲ្យអាកដប់ផ្សេងក្រោយហ្នឹងមកបាអញ្ចឹងគាត់ទៅបាយមុខបាទគាត់ទៅបាយមុខហើយចាំចូលជួបគ្នាវីដេអូទី3បងប្អូនបាទវាវែងពេកណាហ្នឹងហើយចូលជួបគ្នាវីដេអូទី3បងប្អូនបាទសូមអរគុណហ្នឹងហើយតាមនោះសិនចាំជួបគ្នាវីដេអូទី3បាទជាពិសេសក្មេងៗជួយ share ហើយជួយ like ជួយ comment វីដេអូហ្នឹងផងណាបាទអរគុណច្រើន។